Hello, ស្ដីអ្នកនរនេះបាទយើងវិលត្រឡប់យើងនឹងដល់ទៅជាមួយនៅរឿងបញ្ចុះទៅកានបៃខៀននៅឆោតភីទី115នៃប៉ាទីវីដែលច្បាប់បញ្ចប់ផងដែរជឹងក៏ដោយសារតែខ្ញុំរៀងរវល់អញ្ចឹងទៅក៏ខ្ញុំអត់មានពេលធ្វើនៅផាននោះបញ្ចប់ឥឡូវយើងមកទស្សនានៅភីនោះទាំងអស់គ្នាក៏ប៉ុន្តែមុនចូលដល់សាច់រឿងវិញយើងខ្ញុំសូមអនុញ្ញាតជួយជួយក្នុងក្រុម Telegram របស់ខ្ញុំអ្នកមួយផងបាទរាល់វីដេអូដែលខ្ញុំធ្វើទាំងអស់មិនថាផងនៅក្នុង Channel មួយណានោះទេខ្ញុំនឹងផុសចូលទៅក្នុងក្រុម Telegram ដូចគ្នាផងដែរដល់ពេលនោះដែរសឺជាងក៏តបទៅកាន់ Lord Wing ទីថាឯងដែលសម័យតើបន្ទាប់មកនឹងក៏បានប្រមូលផ្ដុំនៅធម្មពលស្មានរបស់ខ្លួននឹងបង្កើតទៅជាព្រួញពឹសមួយវាបហាទៅលើលោតបិក្នុងពេលនោះក៏តែលោតបិបានស្រោបតែធម្មពលពឹសនោះចូលទៅក្នុងមាត់របស់ខ្លួនគឺចូលទៅក្នុងរាងកាយនឹងឯងតែលោតបិនិយាយទៀតថាតែនេះគឺជារាងកាយពឹសអន្តរាយរបស់នាងមែនទេបើសិនជាខ្ញុំចាប់នាងបាននោះនឹងធ្វើឲ្យរាងកាយពឹសរបស់ខ្ញុំគឺកាន់តែល្អឥតខ្ចោះជាងនេះទៅទៀតអញ្ចឹងបញ្ជាក់ថាវាក៏មានរាងកាយពឹសដូចជាសិវិជាចឹងដែរទៅពេលដែលលើសម្ដីរបស់លោតបិហើយក៏ធ្វើឲ្យសិយានហ្នឹងអ្នកផ្សេងទៀតមានការភ័យខ្លាំងមែនទែនក៏បានផ្លាស់ប្ដូរនៅទឹកមុខភ្លាមភ្លាមតែដឹងទៀតថាលោតបិងក៏មានរាងកាយពឹសដូចជាសៀវវិសានគឺក៏បានលើកមកលើកកបន្តិចក៏បាននិយាយទៀតថារាងកាយពឹសនៃគ្រោះមហន្តរាយនោះគឺចែកចែងជាពីរប្រភេទដែលមួយទទួលបានពីកំណើតដែលមួយទៀតទទួលបានពីខាងក្រៅវាហាក់បីដូចជាការទទួលពីនរណាម្នាក់ទៀតអញ្ចឹងតែរ៉ាមណាវាទទួលបាននៅរាងកាយរបស់សៀវវិសាននោះវានឹងអាចជួយបំពេញបន្ថែមនៅចំណុចខ្វះខាតនៃរាងកាយពឹសរបស់វាឲ្យពេញលែងសៀវវិសានលើកបែបហ្នឹងក៏បានជួយចិញ្ចឹមហើយក៏គិតទៀតថាការបង្កើតឡើងនៅរាងកាយពឹសគ្រោះមហន្តរាយនេះដែរគឺវាមិនងាយស្រួលនោះទេអត្រានៃការសង្គ្រោះគឺតិចតួចខាងណាអាការៈស្លាប់គឺច្រើនខ្លាំងមែនទែនហើយទោះបីជាវាទទួលបាននៅរាងកាយពឹសរបស់សិវិសានបំពេញនៅចំណុចខ្វះខាតរបស់វាបានក៏ដោយប៉ុន្តែនៅតែខ្សោយជាងរាងកាយពឹសរបស់សិវិសានដដែលនោះទេមានអ្វីត្រូវឆ្ងល់នោះទេចេះទៅបានចំពោះវានឹងតែងតែប្រមាញ់សិវិសានគ្រប់ពេលតែម្ដងបន្ទាប់ពីលើសម្ដីអត់ប្រយោជន៍របស់សិវិសានឲ្យធ្វើវាក៏ដាច់ស្លឹកជាងើងវាក៏បានលើករៀបដៃចង្អុលទៅកាន់គាត់នេះរៀបការតកចំនួន2ឈ្មោះទៅរកសិវិសានហើយនឹងអ្នកដតីយ៉ាងលឿនទន្ទឹងរងចាំមើលនៅការវិបហាររបស់ Lord Bing នោះក៏សិវិសានរួមជាមួយនឹង Lord Bing ហូបានបង្ហាញមុខនៅចំពោះមុខស៊ីយានការប៉ះគ្នាក៏បានកើតឡើងនៅពេលនោះក៏ប៉ុន្តែកម្លាំងរបស់អ្នកទាំងពីរដូចជាខ្សោយខ្លាំងណាស់នៅពេលដែលប៉ះគ្នាម្ដងទៀតនឹងក៏កម្លាំងរបស់លតវិញក៏បានបំផ្លាញនៅលតទីនហូររួមជាមួយនឹងស៊ីវិសានអកទីតក្រោយជាងឆ្ងាយពួកគេលន់មកទីថាកម្លាំងរបស់លតវិញក៏គួរខ្លាំងខ្លាំងមែនទែនលតវិញក៏បានរវីនៅម្រាមដៃជាលើកទី2ក៏បានលេចចេញនៅនិករេប្រលសរនោះមកសាជាថ្មីម្ដងទៀតពួកទៅរកពួកគេយ៉ាងលឿនកម្លាំងពេលនោះស៊ីយានឃើញបែបនេះហើយគាត់ក៏បញ្ញាប្រមូលផ្ដុំនៅអណ្ដាតរបស់គាត់អាចជាបង្កើតជីវការជួយកំហុសប្រព័ន្ធមួយម្ដងទៀតក៏ប៉ុន្តែពេលនោះបាជាខូចត្រង់ទ្រីអ្នកដាល់ផ្លូវរបស់គាត់ទៅវិញតែពេលនោះលេចចេញនៅប្រជាចារចំនួន2នាក់ហើយគាត់ក៏បានគ្រវីនៅដៃអាវបន្តិចហ្នឹងក៏បានបបែកនៅនិករិតកោទាំងពីរក្បាលនោះដាក់លើខ្សែខ្ទីហើយស្របពេលដែលរៀមច្បងទី2បានបង្ហាញខ្លួននោះក៏ឈិនអើក៏បានលេចចេញពីលំហមកយឺតយឺតតែនេះនិយាយថាបើសិនជាធ្វើឲ្យគាត់រងរបួសនោះចលងភ្នំទៅលេចតកោអាចជានឹងត្រូវរលាយដូចគ្នាផងដែរសម្លេងបងនាងលឺខ្ទោកទីពេញទីនោះក៏ធ្វើឲ្យផ្ទៃមេដែលគ្រូនណ្ដំដោយប្រតិកោដសានក្រាស់នោះគេចាប់ផ្ដើមរសាត់បាត់ទៅហើយត្រឡប់មកកាន់ភាពធម្មតាវិញពេលនោះស៊ីយានដែលឃើញឈិនអើរបស់ខ្លួនហើយគាត់ពិតជាមានការចុះអើខ្លាំងមែនទែនដោយនិយាយថាបើគ្នារយៈពេល5ទៅ6ឆ្នាំសម្លេងរបស់នាងគឺសមទៅនឹងជីវិតរបស់គាត់ទៅហើយដូចជាអត់មានអ្វីផ្លាប់ដោតទៅសោះឈិនអើក៏បានចូលទៅរកស៊ីយានយឺតៗហើយគាត់និយាយថាគឺអូនមកដល់ទីនេះហើយស៊ីយានបានត្រឹមតែរំភើបតែប៉ុណ្ណោះហើយគាត់ក៏និយាយអ្វីក៏មិនចេញដែរជឿឃើញថារូបរាងកាយរបស់ស៊ីអើក៏មានការផ្លាស់ប្ដូរច្រើនខ្លាំងមែនទែនដូចជាតែបើសមមករូបអញ្ចឹងប៉ុន្តែក្នុងកសែភ្នែករបស់ស៊ីយាននាងនៅតែជាប្អូនស្រីដ៏ល្អរបស់គាត់អញ្ចឹងជាខ្ញុំដឹងថាអ្នកទាំងពីរស្រឡាញ់គ្នាឬក៏ចាត់ទុកគ្នាគឺជាបងប្អូននោះទេតែជាស្ដីក្នុងចិត្តរបស់ស៊ីយានវិញគឺមិនអាចអត់ត្រង់ជាមួយនឹងភាពជាចាំនៃការទន្ទឹងរង់ចាំរបស់គាត់សម្រាប់ស៊ីអើនោះទេអញ្ចឹងទៅគាត់ក៏បានអោបនាងយ៉ាងណែនហើយមុខរបស់ស៊ីអើក៏ចាប់ដើមឡើងក្រហមតែម្ដងលក្ខណៈថារៀងអៀនដែរអញ្ចឹងសម្ដីរបស់ស៊ីយានចាត់ទុកនាងគ្រាន់តែជាប្អូនស្រីតែប៉ុណ្ណោះតែជាស្ដីដូចជាមិនមែននោះទេចំណែកប្រជាពីរនោះដែលមកជាមួយនឹងស៊ីអើឃើញស៊ីយានអោបនៅម្ចាស់ស្រីរបស់ខ្លួនបែបនេះហើយធ្វើឲ្យគាត់នឹងខឹងខ្លាំងមែនទែនលក្ខណៈថាចង់ទៅចាត់ការស៊ីយានក៏ប៉ុន្តែ
នៅពេលដែលឃើញសកម្មភាពរបស់នាងលក្ខណៈថាព្រមទទួលនៅការអោបរបស់សេយិនគឺពួកគេមិនហ៊ានទៅរារាំងនោះទេក៏តែពួកគេគិតថាបើសិនជាអភិភពលោកដឹងថាមានមនុស្សប្រុសចាប់កាន់ដៃនាងហើយប៉ះពាល់នាងបែបនេះអាចជាបន្សល់នូវគេឈ្មោះមិនល្អប្រមាណនោះទេក៏តែប្រចាំអ្នកទៀតបែរជានិយាយថាបើតាមខ្ញុំដឹងអាក្មេងប្រុសអ្នកនេះគឺមកពីគ្រួសារសៀវជាឈ្មោះម្នាក់ទៀតលើបែបហ្នឹងក៏តទៅវិញទៀតថាតែមានការភ័យអើបានបើដូច្នេះពិតមែននោះអាចជាសៀយិនគឺពិបាកក្នុងការទទួលស្គាល់ពីប៉ារបស់ខ្លួនខ្លាំងមែនទែនខ្ញុំមិនដឹងថាសៀដឺមកពីប៉ាអ្វីនោះទេនៅតាមបើទៅមនុស្សនៅឯប៉ារបស់ពួកគេឬក៏កូនសុភ័ណរបស់ពួកគេនោះគឺមាននៅសមាជិកខ្លាំងខ្លាំងជាច្រើនរូបទៀតដែលសាកសមជាមួយនឹងសៀដឺខ្លាំងណាស់ហើយក៏ល្អជាសៀយិនក៏មានច្រើនដូចគ្នាផងដែរតែឈានទៅដល់កម្រិតទី7កម្រិតទី8ទៅទៀតចំណែកសៀវិឈៀនជាមួយនឹងលោកទាំងនោះនៅពេលដែលឃើញអ្នកទាំងពីរបែបនេះធ្វើឲ្យពួកគេមានការភ័យខ្លាំងមែនទែនជាមួយនឹងអតីតកាលពីមុនបាទតែបើទៅសៀវិឈៀនក៏មានចិត្តចំពោះសៀយិនផងដែរនៅពេលដែលឃើញពួកគេបែបនេះហើយនាងបានត្រឹមតែសម្ដែងអារម្មណ៍ខូចចិត្តតិចតួចតែប៉ុណ្ណោះហើយចំណែកសៀយិនក៏បានយកដៃអែលក៏បានសៀនអឺថ្នមថ្នមហើយពេលនោះដែរក៏សិនអឺនឹងបានឃើញរបួសរបស់បងប្រុសរបស់ខ្លួនហើយធ្វើឲ្យនាងខឹងខ្លាំងណាស់ក៏បានសម្លក់ទៅកាន់លອດវិញក្នុងពេលនោះអញ្ចឹងខ្ញុំសូមបញ្ជាក់ថាលອດវិញនៅក្នុងសាច់រឿងនេះគឺគេប្រាប់ថាវាឈានទៅដល់កម្រិតទី8ផ្កាយ5ហើយក៏ជាអ្នកដែលខ្លាំងជាងគេនៅក្នុងចំណោមពួកគេទាំងអស់នោះដែរក៏ប៉ុន្តែពេលនេះគឺសិនអឺគឺខ្លាំងជាងវាទៅទៀតខ្ញុំមិនដឹងថាកម្រិតនៃជីវិតរបស់នាងឈានទៅដល់ផ្កាយប្រមាណនោះទេមិនដឹងថាខ្លាំងជាងវាទៅតាមសាច់រឿងដែលគេបានប្រាប់ចំពោះរឿងជាស្ដេចហើយនឹងប្រឡំលោកក៏ខ្ញុំមិនដឹងដែរបាទគឺខ្ញុំយកវីដេអូរបស់គេមកប្រែនោះទេគេដាក់ថាយ៉ាងម៉េចខ្ញុំក៏ប្រែតាមនឹងទីរួមទៅគឺខ្ញុំអត់បានថែមថយអ្វីនោះតែបើគឺខ្ញុំប្រែតាមតែគេដាក់ឲ្យបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ថាជាទូទៅសម្រាប់អ្នកដែលគេពេញចិត្តគឺគេមិនប្រកាន់ច្រើននោះទេសម្រាប់អ្នកដែលគេមិនពេញចិត្តទោះបីជាយើងនិយាយហេតុផលយ៉ាងណាក៏គេនៅតែមិនយល់ដែរលក្ខណៈថាដូចយើងនិយាយជាមួយនឹងសត្វគោអញ្ចឹងបាទគឺវាអត់ប្រយោជន៍អញ្ចឹងដូចជាដឹកគោទៅមើលទូទូឬក៏មើលកូនអញ្ចឹងខ្ញុំបញ្ជាក់សម្រាប់តែ fan របស់ខ្ញុំនោះទេអ្នកដែលមិនមែនជា fan របស់ខ្ញុំក៏ go away បាទខ្ញុំក៏ don't care ផងដែរឥឡូវយើងទៅស្អីរឿងរបស់យើងបន្តទៀតពេលនោះឃើញថាអណ្ដាតភ្លើងពងមាសចេញពីភ្នែករបស់ Sinner គឺបញ្ឆេះមកយ៉ាងខ្លាំងហើយឃើញថាធម្មពលមេឃនេះក៏បានប្រមូលផ្ដុំយ៉ាងខ្លាំងក្លាដូចគ្នាផងដែរហើយស៊ីនអឺប្រាប់ទៅកាន់សៀយិនទីថាទុកឲ្យនាងជាអ្នកចាត់ការនៅឯចង្រៃម្នាក់នេះហើយក៏បានងក់ក្បាលហើយសៀយិនក៏ទីថាបើសិនជានាងមកយឺតជាងនេះបន្តិចនឹងអាចជាមានបញ្ហាធំកាលឡើងមិនខាននោះទេតែនៅពេលដែលនាងមកដល់ទាន់ពេលបែបនេះបញ្ហាទាំងអស់នោះនឹងត្រូវបានដោះស្រាយហើយនៅពេលដែលកម្លាំងយ៉ាងខ្លាំងក្លារបស់នាងវាបង្ហាទៅលើលອດមីក្នុងពេលនោះគឺធ្វើវាមានការភ័យអើខ្លាំងណាស់តែវាមិនដឹងពីអត្តសញ្ញាណរបស់ជើងខ្លាំងទាំងប្រមាណរូបនោះទេរួមជាមួយស៊ីនអឺហើយនឹងប្រជាពីរូបទៀតនោះហើយនឹងអកុលសពន្ធបាទមកពីប៉ារបស់នាងម្នាក់ទៀតក៏ប៉ុន្តែវាគ្រាន់តែដឹងថាពួកគេគឺខ្លាំងខ្លាខ្លាំងណាស់អាចជាអត្តសញ្ញាណគឺកំពុងពុះមែនទែនវាក៏ប្រាប់ទៅកាន់ពួកគេទៀតថានេះគឺជាបញ្ហារបស់ចលងភ្នំទៅលើតកជាមួយនឹងមនុស្សទាំងអស់នោះមិនពាក់ព័ន្ធជាមួយនឹងនាងនោះទេឬបែបណាស៊ីនអឺក៏បានញញឹមមែនទេទៅទៅកាន់វាក៏និយាយទៀតថាតែចលងភ្នំទៅលើតកគឺជាស្អីទៅជាងក៏ធ្វើឲ្យវាចាប់ដើមប្រតិ័យហើយមុខរៀងស្លេកស្លាំងតិចដែរនៅពេលដែលវាក៏លើកទៅកាន់ប្រជាទាំងពីររូបតែមកជាមួយនឹងស៊ីនអឺនោះវាដឹងទៀតថាកម្លាំងរបស់អ្នកទាំងពីរមិនទៀបជាងវានោះទេហើយវាក៏បានក៏លើកទៅមើលស៊ីនអឺម្ដងទៀតតើវាដឹងទៀតថាអ្នកទាំងពីរអាចមានទំនាក់ទំនងជាមួយនឹងគ្នាហើយដូច្នេះវាមិនអាចប៉ះពាល់ស៊ីយានោះទេអាចជាគិតថាស៊ីយានគឺជាមិត្តរបស់ស៊ីនអឺនឹងឯងអញ្ចឹងវាអាចដោះលែងស៊ីយានបានក៏ប៉ុន្តែចំពោះស៊ីវិឈានគឺវាមិនអាចទុកចោលបាននោះឡើយគឺបែបហ្នឹងក៏ស៊ីនអឺក៏បានងាកមើលទៅកាន់ស៊ីវិឈានក្នុងពេលនោះពួកគេក៏សម្លឹងគ្នាទៅវិញទៅមកមើលសន្ទុះខ្សែភ្នែកមិនដឹងថាបញ្ជាក់ពីណីអ្វីនោះទេក៏ប៉ុន្តែមិនទាន់មានការឆ្លើយតបពីស៊ីនអឺនោះឡើយតែពេលនោះដែរក៏ប្រជាឈិងហៃដល់មកពីសំណាក់ព្រលឹងនោះក៏បានចូលទៅហើយនិយាយទៀតថា
ម្ចាស់របស់វានឹងស្នើឲ្យចាប់ស៊ីយិនទៅដូច្នេះមិនអាចដោះលែងស៊ីយិនបានដល់ងាយៗនោះទេចំណែកលតប៊ីងក៏បានស្តីឲ្យរាជាឈិងហៃមកពីសំណាក់ព្រលឹងទីថាលោកដូចជាមិនចូលពិសាកាអ្វីទៅទៅសោះបើសិនជាលោកចង់ចាប់វានោះចូលទៅចាប់ដោយខ្លួនឯងទៅមិនចាំបាច់មកបង្រៀនខ្ញុំនោះទេឬបែបហ្នឹងឯងធ្វើឲ្យគាត់ហាក់បីជាខឹងខ្លាំងណាស់ហើយគាត់ក៏និយាយទៀតថាក្នុងនាមគាត់គឺជាប្រជាដ៏ខ្ពង់ខ្ពស់នៅឯសំណាក់ព្រលឹងមិនអាចឲ្យបាត់ដីស្តីបន្ទោសគាត់បែបនេះបាននោះទេហើយគាត់ក៏មិនអាចបន្តបែបនេះបានដែរអញ្ចឹងមុនពេលទៅពួកគេចាប់ដងវិបហាទៅលើក្រុមរបស់ស៊ីយាណូពួកគេនៅតែបន្តឆ្លោះគ្នាតែទឹកមុខរបស់ស៊ីនអឺវិញបែរជាញញឹមតិចតិចហើយតបទៅកាន់ពួកវាវិញទៀតថាមិនចាំបាច់បកកាយគ្នានោះទេហើយពួកឯងមិនអាចព្រះណាចាក់ចេញពីទីនេះទៅបាននោះទេហើយខ្ញុំទុកពេលឲ្យពួកឯងមួយវិនាទីចាក់ចេញពីទីនេះឲ្យលឿនឬបែបហ្នឹងហើយមិនថាហើយឬក៏លតបេងជាមួយនឹងកញ្ចាស់ឈិងហៃនឹងគឺរងភៀសអាម៉ាខ្លាំងមែនតើក្នុងចិត្តនោះគឺខឹងខ្លាំងណាស់ជាពួកគេអាងថាពីក្រៅខ្នងគឺមាននៅជើងខ្លាំងដែលកាន់ចាំការពីផងដែរហើយទោះបីជាកម្លាំងរបស់ប្រជាពីរនោះដែលមកជាមួយនឹងស៊ីនអឺមានកម្លាំងពោះជាពួកវាក៏ដោយក៏ប៉ុន្តែពួកវាគិតថាគ្មានហេតុផលណាដែលត្រូវចាក់ចេញពីទីនេះបាននោះទេហើយឈិងហៃក៏បានតបទៅកាន់នាងលក្ខណាថាដូចជាមិនញញើទៅទៅសោះអញ្ចឹងទៅក៏នាងតបទៅកាន់វាវិញទៀតថាឥឡូវសល់ពេលប្រហែលជា30វិនាទីទៀតអញ្ចឹងបើសិនជាឯងមិនអាចទប់ទល់បាននោះឯងឆាប់ហៅនឹងម្ចាស់របស់ឯងមកមកតែត្រូវប្រកាសថាពួកគេមានសមត្ថភាពគ្រប់គ្រាន់ផងដែរពីនោះដែរក្នុងភ្នែករបស់ឈិងអឺក៏បានលេចចេញនៅពលឿននៃដាវភ្លើងពណ៌មាសមកម្ដងទៀតយ៉ាងខ្លាំងក្លារួមគឺនាងត្រៀមទប់ទល់គ្រប់ពេលហើយក៏ចាប់ផ្ដើមរាប់នៅនាទីម្ដងទៀតនៅសល់តែប្រហែលវិនាទីតែប៉ុណ្ណោះពួកវាទាំងពីរនាក់ឮថាស៊ីនអឺកំពុងតែរាប់នាទីបែបនេះហើយក៏ធ្វើពួកវាចាប់ផ្ដើមងើបមុខស្លោកហើយនៅជុំវិញទីនេះទៀតក៏មានមនុស្សម្នាជាច្រើនណាស់ដែលបានឃើញពីទស្សនវិជ្ជានេះបើសិនជាបណ្ដោយឲ្យស៊ូអ៊ីឈៀនចាក់ចេញពីទីនេះបានដល់ងាយងាយនោះមុខមាត់របស់វាមិនដឹងថាຕົកនៅឯណានោះទេអញ្ចឹងកន្លែងហ្នឹងគឺជំរឿនមានតែមួយគត់គឺវាយយកឈ្នះចៃសិនហើយបាទមនុស្សវាក៏បានលើកដៃឡើងឃើញថាធម្មពលនិតិកោរបស់ប្រមូលផ្ដុំគ្នានេះក៏បានលេចមកយ៉ាងធំឈ្មោះតរស៊ីនអឺក្នុងពេលនោះក៏ប៉ុន្តែមើលទៅស៊ីនអឺដូចជាមិនញើទេគឺមុខរបស់នាងនៅតែញឹមស្រស់បំព្រងស្អាតដដែលណាស់ក៏បានបញ្ជាឲ្យប្រជាទាំងពីរនឹងចូលទៅចាត់ការពួកគេឲ្យក្បាលគោរពទទួលបញ្ជាបន្តិចហើយក៏ស្ទុះទៅយ៉ាងលឿនតែគាត់សរសើរសេចក្តីនៅពីនេះក៏ស្លេតតែប៉ុណ្ណេះតាមពិតទៅសាច់រឿងនៅក្នុងវីដេអូរបស់គេនឹងគឺអាចជាធ្លាយចូលទៅដល់ភាគទី116ចំពោះអ្នកដែលចង់ទស្សនានៅឈុតបន្តបែបនេះទៅហោះគឺអ្នកទាំងគ្នាចូលនៅក្នុងក្រុម Telegram របស់ខ្ញុំទៅបាទគឺងាយស្រួលជាងហើយចំពោះអ្នកដែលមិនចាប់អារម្មណ៍ឬក៏មិនមែនជា Fan របស់ខ្ញុំបាទកុំឲ្យអ្នកទាំងគ្នាក្តៅក្រហាយធ្វើឲ្យខ្លួនឯងមានកំហឹងអញ្ចឹងគួរតែអំបាច់មើលទេបាទគឺអស់រំលងចោលតែម្ដងទៅ